ចោលកុំដកទប់ស្លឹកភៅជាប់ដាក់ហ្វឺតប៊ិចនឹងឲ្យជាប់ អនាម័យ ចោលជាប់ ពួកគេចេះ សាមគ្គី សាមគ្គីស្រឡាញ់គ្នានឹងជួយនេះនៅតតអាកន្លែងនេះ ធុរៈធុធុររះរៈ ធុរៈចាំបើជិះជិះនៅគេក៏ស្គាល់ជិះជិះនេះ អាហ្នឹងររចុច2ហ្នឹងរៈ រៈ ររៈនោះយៈរៈលៈវៈនោះយកយៈរៈររៈយកយៈ គឺអាហ្នឹងក្នុងក្នុងលោកគាត់មែន បល័យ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 សំស្ក្រឹត ហើយរូបនៅដោយសុខ សុខសាន សុខសានចំណែនក្មេងៗបានចូលរៀនគ្រប់គ្នាខ្ញុំស្រឡាញ់ភូមិខ្ញុំណាស់ហត់ ហេតុដូច្នេះហើយ ហើយដូច្នេះហើយបានជាភូមិខ្ញុំមានឈ្មោះថាភូមិរួយ រុងរឿង រុងរឿងអត់ចាំ ឥឡូវអានតាមប៉ាអត់ចាំទេអានមួយថ្ងៃលើកពី4ឡើយមើលអក្សរច្បាស់អានតាមប៉ាម្ដងមកពាក្យភូមិខ្ញុំស្ថិតនៅតំបន់ជនបទអានតាមក្រោយប៉ាភូមិខ្ញុំស្ថិតនៅតំបន់ជនបទ ភូមិខ្ញុំស្ថិតនៅជនបទ ភូមិខ្ញុំស្ថិតនៅតំបន់ជនបទ ភូមិខ្ញុំស្ថិតនៅជនបទ ថាលឺលឺលះលះភូមិខ្ញុំស្ថិតនៅតំបន់ជនបទ ភូមិខ្ញុំស្ថិតនៅជនបទ តំបន់ តំបន់ជន ហ្នឹងគេ បទ ហៅថាអត់ទាន់ជាអក្សរបើជាអក្សរអានតាមអក្សរហើយតែដល់ពេលយើងអត់ទាន់ចេះយើងអានតាមអក្សរអត់ត្រូវគេអត់មើលច្បាស់ណាភូមិខ្ញុំស្ថិតនៅតំបន់ជនបទ ភូមិខ្ញុំស្ថិតនៅជនបទ ចុះដំនេះតំបន់នេះ ភូមិ ភូមិខ្ញុំស្ថិតនៅឥឡូវអានខ្លីៗមកភូមិខ្ញុំស្ថិតនៅ ភូមិខ្ញុំស្ថិតនៅ តំបន់ជនបទ តំបន់ជនបទ តែសម្បូរសប្បាយ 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 ភូមិខ្ញុំមានវាលស្រែធំ ភូមិខ្ញុំមានវាលស្រែធំ ល្វឹងល្វើយ ល្វឹងល្វើយ ផ្លូវថ្នល់ស្អាត ផ្លូវថ្នល់ស្អាត មានសាលារៀន មានសាលារៀន មន្ទីរពេទ្យ មន្ទីរពេទ្យ និងវត្តអារាម និងវត្តអារាម ពួកគេធ្វើស្រែចំការ ពួកស្រីពួកគេធ្វើស្រែចំការ បានផលល្អជារៀងរាល់ឆ្នាំ បានផលល្អជារៀងរាល់ឆ្នាំ ប្រជាជនភាគច្រើន ប្រជាជនភាគច្រើន មានជីវភាពសមរម្យ មានជីវភាពសមរម្យ នៅតាមគេហដ្ឋាននីមួយៗ នៅតាមគេហដ្ឋាននីមួយៗ សុទ្ធតែមានបង្គន់ សុទ្ធតែមានមង្គល អនាម័យ អនាម័យ ពួកគេចេះសាមគ្គី ពួកគេចេះសាមគ្គី ស្រឡាញ់គ្នា ស្រឡាញ់គ្នា និងជួយធុរៈគ្នា និងជួយទូរៈគ្នា ហើយរស់នៅដោយ ហើយរស់នៅដោយ សុខសាន្ត សុខសាន្ត ចំណែកក្មេងៗ ចំណែ ណែនក្មេងៗ បានចូលរៀនគ្រប់គ្រប់គ្នា បានចូលរៀនគ្រប់គ្រប់គ្នា ខ្ញុំស្រឡាញ់ភូមិខ្ញុំណាស់ ខ្ញុំស្រឡាញ់ភូមិខ្ញុំណាស់ ហេតុដូច្នេះហើយ ហើយដូច្នេះហើយ បានជាភូមិខ្ញុំមានឈ្មោះថា បានជាភូមិខ្ញុំមានឈ្មោះថា ភូមិរុងរឿង ភូមិរុងរឿង តោះអាន ភូមិខ្ញុំស្ថិតនៅ តំបន់ តំបន់តំបាញ ជនបទ ជនបទតែសបោសបាយភូមិខ្ញុំមានវាស្រូវ វាស្រែ វាស្រែធំ រង ល្ ល្វើ វើ យ យហើយផ្លូវ ថ្នល់ ថ្នល់ស្អាតមានសាលារៀនមន្ទីរពេទ្យនិង វត្ត វត្ត អា អា អាអីអារាមនេះនឹងវត្តអារាមនឹងវត្តអារាម និងវត្តអារាមអ្នក ពួក ពួក គេ គេធ្វើស្រែចំការបានផលល្អជារៀងរៀងរាល់ឆ្នាំប្រជាជនវិភាពច្រើនមាន ភាគច្រើន ភាគច្រើនមាន ជីវភាព ជីវភាព សមរម្យ សមរម្យនៅតាម គេហ គេ ដ្ឋាន ថា គេហ ហដ្ឋ ដ្ឋា ា ន ថា គេ គេ ហដ្ឋា ហដ្ឋា ននីមួយនីមួយ នីមួយនីមួយ យូរហើយអូនអត់ សុនតែមាន អូនដល់ទៅយូរណាវានិយាយអីវី បង្គន់អនាម័យពួកគេចេះ បី ស័ក អុយទៅជឿដល់ហើយ នេះដល់នេះ សាមគ្គី សាមគ្គី វាដឹងឲ្យទៀងដឹងថ្ងៃមុនហ៎ សាមគ្គី